ប្រជាពលរដ្ឋជាង200គ្រួសាររស់នៅក្នុងឃុំប្រាសាទនិងឃុំភ្នំលៀបស្រុកពនិតព្រះសំណុំពរដល់សំណាច់មហាបវរធិបតីហ៊ុនម៉ាណែតជួយអន្តរាគមន៍ឲ្យពួកគាត់បានអាស្រ័យផលលើដីកាន់កាប់រដ្ឋថ្ងៃនេះផងប្រជាពលរដ្ឋរស់នៅក្នុងភូមិបត្រង់ឃុំប្រាសាទនិងភូមិកបៅឃុំភ្នំលៀបស្រុកពនិតព្រះខេត្តបន្ទាយមានជ័យប្រមាណ200 ប្រសាទបានដាក់ពាក្យស្នើសុំកិច្ចអន្តរាគមន៍ទៅសំណាច់មហាបវរធិបតី ហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាជួយអន្តរាគមន៍ទៅលោកអភិបាលខេត្តបន្ទាយមានជ័យព្រមទាំងប្រធានមន្ត្រីរៀបចំដែនដីនគររូបនីយកម្មសំណង់និងសយោដីខេត្តបន្ទាយមានជ័យខណៈដែលដីពួកគាត់បានកាន់កាប់អាស្រ័យផលលើផ្ទៃដីទំហំ1700ហិកតាតាំងពីឆ្នាំ2004មកម្លេះដោយនៅឆ្នាំ2005អាជ្ញាធរភូមិឃុំស្រុកបានទទួលស្គាល់ឲ្យកាន់កាប់អាស្រ័យផលរហូតមកដល់ឆ្នាំ2021 រាជរដ្ឋាភិបាលបានចុះពិនិត្យឃើញថាដីដែលពួកគាត់អាស្រ័យផលនោះស្ថិតក្នុងដីតំបន់3យោងតាមប្រសាសន៍សំណាច់អគ្គមហាសេនាបតីដែលជួនហ៊ុនសែនអតីតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាកាលពីថ្ងៃទី22ខែឧសភាឆ្នាំ2022បានថ្លែងថាប្រជាពលរដ្ឋដែលអាស្រ័យផលយ៉ាងតិចដប់ឆ្នាំលើដីស្ថិតក្នុងតំបន់3ជុំវិញបឹងទន្លេសាបអាជ្ញាធរត្រូវផ្ដល់បានកម្មសិទ្ធិកាន់កាប់ដីជូនប្រជាពលរដ្ឋ វិញប៉ុន្តែបច្ចុប្បន្ននេះបែរជាអាជ្ញាធរស្រុកខេត្ត1ជំនាញពាក់ព័ន្ធបានយកដីដែលពួកគាត់កាន់កាប់អាស្រ័យផលមានទំហំ 1,702 ហិកតានោះដាក់បែងចែកចាប់ឆ្នោតមានទាំងប្រជាពលរដ្ឋមកពីតំបន់ផ្សេងៗទៀតមានសិទ្ធិមកចាប់ឆ្នោតដែរទើបពួកគាត់ទាំង 220 គ្រួសារកើតទុក្ខមិនសុខចិត្តផ្ទុះការតវ៉ានិងដាក់ពាក្យបណ្ដឹងបែបនេះជួបជាមួយអ្នកសារព័ត៌មានលោកអ៊ុនកុនធាអាយុ 52 ឆ្នាំ មុខរបរកសិកររស់នៅក្នុងភូមិបត្រង់ឃុំប្រាសាទស្រុកពនិតព្រះខេត្តបន្ទាយមានជ័យលោកបានកាន់កាប់អាស្រ័យផលលើដីទំហំ 7 ហិកតាតាំងពីឆ្នាំ 2004 មកម្លេះកើតមកដល់បច្ចុប្បន្នមក20ឆ្នាំមកហើយស្រាប់តែអាញាធរស្រុកខេត្តនិងមន្ទីរជំនាញពាក់ព័ន្ធបែរជាឲ្យគាត់ទៅចាប់ឆ្នោតយកដីនៅលើទីតាំងផ្សេងពីកន្លែងដែលគាត់កាន់កាប់អាស្រ័យផលហើយអាចមានត្រឹមតែទំហំ 4 ហិកតាតែប៉ុណ្ណោះប្រជាពលរដ្ឋមិនយល់ស្របចំពោះការសម្រេចចិត្តរបស់អាជ្ញាធរខេត្តដែលបានធ្វើការបែងចែកចាប់ឆ្នោតប្រគល់ដីឲ្យពួកគាត់ដែលមិនមែនជាទីតាំងចាស់ហើយនៅថ្ងៃខាងមុខអ្វីដែលពួកគាត់ត្រូវប្រឈមនោះគឺជាមួយប្រជាពលរដ្ឋដូចគ្នាព្រោះការបែងចែកបែបនេះអាចបង្កឲ្យកើតមានរឿងចំនួនទាស់តែងគ្នាទើបពួកគាត់នាំគ្នាធ្វើការតវ៉ាឡើងតវ៉ានេះដោយសារអាជ្ញាធរខេត្ត បានចុះទៅឲ្យពួកខ្ញុំចាប់ឆ្នោតជ្រើសរើសទីតាំងថ្មីដោយសារដីរបស់ខ្ញុំមានចំនួន 7 ហិកតាកន្លះបានតែ 4 ហិកតាទេហើយកើតខាងខ្ញុំនេះកើតទុកសំសុកចិត្តសូមឲ្យប្រមុខរដ្ឋាភិបាលជាសម្តេចពុកសម្តេចបបធិបតីជួយរោគយុទ្ធធឿឲ្យពួកខ្ញុំទាំងអស់គ្នា លោកហ៊ានសំអែនអាយុ35ឆ្នាំមុខរបរកសិកររស់នៅភូមិត្រយោឃុំព្រំលៀបស្រុកពនិតព្រះខេត្តបន្ទាយមានជ័យបានលើកឡើងថាកាលពីឆ្នាំ2021កន្លងទៅសម្តេចតេជោបានឲ្យមន្ត្រីជំនាញកាត់ឈៀលដីដែលពួកគាត់កាន់កាប់អាស្រ័យផលនោះមានសិទ្ធិកាន់កាប់អាស្រ័យផលបានប៉ុន្តែអស់លោកអាជ្ញាធរស្រុកខេត្តនិងមន្ត្រីជំនាញពាក់ព័ន្ធនានាមិនអនុវត្តតាមអនុសាសន៍របស់សម្តេចនោះទេ បែរជាអស់លោកអាជ្ញាធរស្រុកខេត្តនិងជំនាញយកដីដែលប្រជាពលរដ្ឋកាន់កាប់អាស្រ័យផលនោះចាប់ឆ្នោតផ្លាស់ប្តូរគ្នាទៅវិញដោយប្រជាពលរដ្ឋធ្លាប់កាន់កាប់អាស្រ័យផលលើទីតាំងខាងលើទៅអាស្រ័យផលនៅទីតាំងផ្សេងហើយប្រជាពលរដ្ឋនៅតំបន់ផ្សេងមកកាន់កាប់អាស្រ័យផលលើទីតាំងដែលគាត់កំពុងអាស្រ័យផលទៅវិញធ្វើឲ្យប្រជាពលរដ្ឋចំនួន 220 ហិកតាក្នុងម្នាក់ៗ កាន់កាប់10ហិកតាមានសិទ្ធិទទួលបានតែ 4 ឬ5ហិកតាតែប៉ុណ្ណោះដោយអ្នកខ្លះមាន5ហិកតាទទួលបានតែ 2 ឬ3ហិកតាតែប៉ុណ្ណោះទើបធ្វើឲ្យប្រជាពលរដ្ឋមានការងឿងឆ្ងល់និងការទុកមិនសុខចិត្តនោះទេនិងមិនអាចទទួលយកបានតាមការបែងចែករបស់អស់លោកអាជ្ញាធរស្រុកខេត្តនិងជំនាញនោះឡើយដូចនេះប្រជាពលរដ្ឋសំណូមពរឲ្យសំណាច់មហាបវរធិប
ប្តីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាមេត្តាជួយអន្តរាគមន៍និងជួយឲ្យដីដែលពួកគាត់កាន់កាប់អាស្រ័យផលរាល់ឆ្នាំលើកជាទំនប់ស្អាតធ្វើស្រែស្រូវមកឲ្យពួកគាត់វិញផងប្រជាពលរដ្ឋក៏ទុកមិនសុខចិត្តរឿងដីដែលកាត់ខ្វៀលនៅតំបន់ទីជួនប្រជាពលរដ្ឋក្រុមការចំអល់បង្ហាញរបស់ឯកឧត្តមប៉ាន់ខែនប៊ុនថងជាថ្នាក់ចុះជួយខេត្តបន្ទាយមានជ័យជាមួយគ្នានោះដែរលោកសឹមសំអាតអាយុ34ឆ្នាំមុខរបរកសិកររស់នៅភូមិបាត់ត្រង់ឃុំប្រាសាទស្រុកមនិតព្រះខេត្តបន្ទាយមានជ័យធ្វើការសំណូមពរសូមឲ្យអ្នកសារព័ត៌មានជួយធ្វើការផ្សព្វផ្សាយរឿងប្រជាពលរដ្ឋចំនួន220គ្រួសាររងនៅភាពអយុត្តិធម៌ក៏ព្រោះតែអាជ្ញាធរស្រុកខេត្តនិងមន្ត្រីជំនាញបានបែងចែកដីដែលពួកគាត់កាន់កាប់អាស្រ័យផលបដូរពីលិចទៅកើតបដូរពីជើងទៅត្បូងត្រឡប់ត្រឡិនម្ដងចេះម្ដងចុះស្រេចតែការនឹកឃើញរបស់ពួកគាត់ជាអាញាធរសូមឲ្យបានដឹងឮដល់សម្ដេចពុកសម្ដេចម៉ែនិងសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាផងអ្វីដែលប្រជាពលរដ្ឋមានការព្រួយបារម្ភនោះគឺខ្លាចក្រែងតែមានទំនាស់គ្នានៅថ្ងៃខាងមុខដូច្នេះពួកគាត់សូមសំណូមពរយ៉ាងទទូចដល់ថ្នាក់ដឹកនាំកុំធ្វើការផ្លាស់ប្ដូរបែងចែកចាប់ឆ្នោតអីសូមឲ្យពួកគាត់បានកាន់កាប់អាស្រ័យផលលើដីដែលពួកគាត់វិញរៀងរៀងខ្លួនផងព្រោះពួកខ្ញុំកាត់ទុកសុខចិត្តទេព្រោះពួកខ្ញុំនេះទីប្រប៉ាក្នុងការអាស្រ័យផលលើទីចាំងថ្មីណាគេបដូរពួកខ្ញុំត្រឡប់ត្រឡិនត្រឡិចតកាទៅជើងទៅជើងទៅត្បូងចំណែកលោកសឿងថងអាយុ61ឆ្នាំរស់នៅក្នុងឃុំប្រាសាទស្រុកមនិតព្រះខេត្តបន្ទាយមានជ័យលើកម្រាមដៃដប់សុំឲ្យឯកឧត្តមប៉ាន់ខែនប៊ុនថនធ្វើការផ្សព្វផ្សាយបានលឺដល់សម្ដេចផងថាដីនៅតំបន់ទីដែលប្រជាពលរដ្ឋបានកាន់កាប់អាស្រ័យផលរាល់ថ្ងៃនេះអស់លោកអាជ្ញាធរស្រុកខេត្តនិងមន្ត្រីជំនាញបែរជាយកដីនេះទៅបែងចែកផ្លាស់ប្ដូរម្ដងទៅខាងនេះម្ដងទៅខាងនោះធ្វើឲ្យប្រជាពលរដ្ឋមកឆ្នោតមានក្តីកង្វល់យ៉ាងខ្លាំងលោកសឿងថងលើកម្រាមដៃដប់សូមសំណូមពរដល់ឯកឧត្តមប៉ាន់ខែនប៊ុនថនសម្ដេចពុកតេជោហ៊ុនសែនបាទដូច្នេះហើយខ្ញុំសូមឲ្យឯកឧត្តមប៉ាន់ខែនប៊ុនថនជួយផ្សព្វផ្សាយឲ្យបានទៅដល់សម្ដេចផងដែលខ្ញុំឡើងមកតវ៉ានេះគឺសូមឲ្យសម្ដេចជួយដែលពួកខ្ញុំបានអាស្រ័យផលនៅក្នុងទឹកដីតំបន់ទីយើងដល់ពេលឥឡូវនេះបែរទៅជាថ្នាក់ស្រុកថ្នាក់ខេត្តនេះឲ្យខ្ញុំចាប់ឆ្នោតចេញពីកន្លែងនេះទៅកន្លែងនោះពីកន្លែងមួយទៅកន្លែងមួយដោយបានសុភាពបងមុនដែរបាទហើយដល់ពេលដូច្នេះបានខ្ញុំចង់ថាសូមឲ្យឯកឧត្តមប៉ាន់ខែមប៊ុនថនហើយនឹងសម្ដេចពុកបាទឲ្យជួយប្រជាពលរដ្ឋផងដែលប្រជាពលរដ្ឋនេះជាម្ចាស់សម្លេងឆ្នោតរបស់សម្ដេចនិងសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាមេត្តាជួយអន្តរាគមន៍មកលោកអភិបាលស្រុកព្រះរាជព្រះលោកអភិបាលខេត្តបន្ទាយមានជ័យផងឲ្យប្រជាពលរដ្ឋទាំង220គ្រួសារនេះបានកាន់កាប់អាស្រ័យផលតាំងពី10ឆ្នាំ20ឆ្នាំកន្លងទៅហើយផងសូមកុំធ្វើការបែងចែកដីនេះអីបើតាមការបង្ហើបពីប្រជាពលរដ្ឋថាការដែលខាងអាជ្ញាធរគ្រងបែងចែកដីតំបន់ទីដែលប្រជាពលរដ្ឋ220គ្រួសារកំពុងអាស្រ័យផលនេះវាគ្មានតម្លាភាពចំពោះអ្នកដែលម្ចាស់កម្មសិទ្ធិពិតប្រាកដព្រោះអ្នកដែលគ្មានដីជាកម្មសិទ្ធិកន្លងមកក៏អាចចូលមកចាប់ឆ្នោតទទួលបានចំណែកដីដែរមិនមានប្រភពណាមួយអាចបញ្ជាក់ច្បាស់បានទេពាក់ព័ន្ធនឹងការបង្ហើបរបស់ប្រជាពលរដ្ឋអំពីភាពមិនប្រក្រតីមួយនេះហើយអ្នកយកព័ត៌មានយើងក៏មិនអាចសុំការបកស្រាយពីអស់លោកអាជ្ញាធរស្រុកខេត្តនិងជំនាញបានដែរនៅល្ងាចថ្ងៃទី26ខែកក្កដានេះប្រជាពលរដ្ឋទាំង220គ្រួសាររស់នៅក្នុងភូមិបាត់ត្រង់ឃុំប្រាសាទនិងភូមិកបៅឃុំភ្នំលៀបនៃស្រុកព្រះរាជព្រះខេត្តបន្ទាយមានជ័យសង្ឃឹមយ៉ាងមុតមមថាឯកឧត្តមប៉ាន់ខែនប៊ុនថននិងសម្ដេចពុកសម្ដេចម៉ែព្រមទាំងសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាមេត្តាជួយអន្តរាគមន៍លោកអភិបាលស្រុក
លោកអភិបាលខេត្តនឹងជួយដោះស្រាយរោគយុទ្ធធរជួយប្រជាពលរដ្ឋទាំង220គ្រួសារនេះបានកាន់កាប់អាស្រ័យផលលើដីទំហំ1302ហិកតានេះនៅទីតាំងដដែលផងទៀនសូមកុំធ្វើការបែងចែកយកដីទៅចាប់ឆ្នោតអីធីនអឹមមិនអាចសុំការបកស្រាយបំភ្លឺពីអ្នកនាំពាក្យសាលាខេត្តបន្ទាយមានជ័យបានទេព័ត៌មានធីនអឹមគ្រាន់តែចង់ផ្សព្វផ្សាយព័ត៌មានពិតឃើញទិដ្ឋភាពច្បាស់ច្បាស់ដោយមិនសម្ដៅធ្វើការរិះគន់បុគ្គលឬស្ថាប័នពាក់ព័ន្ធចំពោះការធ្វើប្រហែសលើការវាយតម្លៃគុណសម្បត្តិរបស់មន្ត្រីជាសមត្ថកិច្ចណាមួយឡើយហើយក៏មិនអាចកាត់សេចក្តីថាករណីខាងលើនេះវាទៅជាយ៉ាងណាដែរប៉ុន្តែប្រសិនបើមានជាប់ពាក់ព័ន្ធក្នុងសកម្មភាពពុករលួយឬការប្រព្រឹត្តមិនត្រឹមត្រូវក្នុងប្រតិបត្តិការខាងលើពិតមែនស្ថាប័នពាក់ព័ន្ធគួរតែពិនិត្យពិចារណាឡើងវិញនិងស៊ើបអង្កេតស្រាវជ្រាវឲ្យបានច្បាស់លាស់ដើម្បីយកមកអនុវត្តតាមច្បាប់នៃព្រះរាជាណាចក្រកម្ពុជាពីខ្ញុំបាទកែវរដ្ឋាទូទាស់ធានអមដំបងគេនៅកម្ពុជារាយការណ៍ពិសេសចេញពីរាជធានីភ្នំពេញប្រវីដាទឹកស្ព្រីងបូកគោរសជាតិផ្អែមស្រទន់ស្រស់ស្រាយបែបធម្មជាតិ